亂成索，證據被誰攞錯？盡力撥開，只得迷霧與煙幕。案再佈局疑案，線索被誰封鎖？查去層層揭破，流行裏仍確鑿。無論這天真相未來，天不會錯。黑夜面前要繼續期望，信我信再怎隱藏造作，仍能被識破。如若這天真相未來，也要走過一切的堅持，偶爾或無助，痛也要記得不要下沉，渡過這一刻便衝破。គ្រឿងអលង្ការទាំងអស់នេះរកឃើញនៅកន្លែងនាងអាចបញ្ជូលបានទេនាងស្គាល់ស៊ុនចុងឈៀងដែរទេជាមិនតែនាងធ្លាប់ជាដៃគូទេស៊ុនចុងឈៀងលងទឹកនៅពេលដែលគេលត់ទឹកនាងមានដឹងដែរទេអត់ទេដឹងមូលហេតុដែលពួកជាងរោគនាងទេកំឡុងពេលស៊ើបពីការស្លាប់របស់លោកស៊ុនយើងឃើញត្បូងមួយនៅក្បាលក្រែគេវាជាម៉ូតដែលកាត់ជាពិសេសជាផ្នែកមួយរបស់ខ្សែកពួកយើងបានតាក់ទងអ្នកច្នៃម៉ូតគ្រឿងអលង្ការហើយរកឃើញអ្នកទិញហើយដឹងដំណឹងថាគេបាត់ខ្សែកនោះកំឡុងពេលនៅលើទូនាងនឹងស៊ុនចុនឈៀនជាអ្នករៀបចំកម្មវិធីនោះអ្នកទាំងពីរបានរួមគំនិតគ្នាដើម្បីគេចពីការសង្ស័យនាងក៏បានដាក់ខ្សែកនៅក្នុងកាបូបសម្រាប់លោតទឹកហើយក៏ទម្លាក់វាចូលសមុទ្រជាមួយនឹងឧបករណ៍បង្ហាញសញ្ញា
ដើម្បីអាចចូលនៅពេលក្រោយបានហើយត្បូងនោះក៏បានជ្រុះចេញនៅពេលដែលនាងដាក់ខ្សែកនៅក្នុងកណ្ដាប់ ខ្ញុំទទួលស្គាល់ថាខ្ញុំបានលួចវាជាមួយសុនចុងឈៀនតែខ្ញុំមិនបានសម្លាប់គេទេ ពួកជាងរកឃើញ DNA របស់នាងនៅលើបំពង់ដកដង្ហើមរបស់ជនរងគ្រោះ មិនអាចទេ នាងជាដៃគូរបស់សុនចុងឈៀនអ្នកទាំងពីររួមគំនិតគ្នាធ្វើជាចោរក្រោយមកនាងក៏បានផ្លាស់ប្ដូរទៅស្រឡាញ់ហោជិនពេលសុនចុងឈៀនកំពុងចូលទឹកដើម្បីរកវានាងក៏បានបាត់អុកស៊ីសែនរបស់គេ អត់ទេ នាងថាប់គេមុនពេលដែលគេលួចចូលទៅដូច្នេះទើបមានអុកស៊ីសែនរបស់នាងនៅលើបំពង់នោះគេបានមកវិញដោយសារតែស្រូបជាតិនីត្រូសែនទើបត្រូវស្លាប់ ខ្ញុំមិនបានធ្វើទេខ្ញុំមិនធ្វើពិតមែន នៅថ្ងៃដែលគេស្លាប់នាងក៏បានជួលអុកស៊ីសែនពីហាងលក់សម្ភារៈមួយគឺនាងជាអ្នកសម្លាប់គេ កាន់តែជំនាញធ្វើម្ហូបកាន់តែពូកែខាងវិទ្យាសាស្ត្រសាច់គោអាំងនេះឆ្ងាញ់ណាស់នេះបញ្ជាក់ថាចុងភៅបានយល់ច្បាស់ពីប្រតិកម្មមេឡា ដូចសាកសពកូននេះដូចគ្នាយូរទៅគឺកាន់តែល្អប្រូតេអ៊ីនរបស់វាត្រូវបានបំបែកទាំងស្រុងដោយអង់ស៊ីម ខ្ញុំដឹងថានាងកំពុងសើចចំអកខ្ញុំ លោកប៉ាកែមែនសាក់និយាយបែបនេះពេលណាត់ជាមួយមនុស្សស្រីទៅមើលប្រកាសជាគ្មានអ្នកយកមិនខាន អេខ្ញុំទេអ្នកគិតថាពួកគេមិនល្អផ្អែកទៅតាមការសិក្សាពីមនុស្ស ខ្ញុំទៅឲ្យបាយ បន្ទប់ពិសោធន៍គួរឲ្យខ្លាចទេ មានតែសាកសពទេលោកធ្លាប់ឃើញហើយអេតែមួយនេះល្អសម្រាប់ការរៀនសូត្ររឿងក្តីនេះពិសេសណាស់ CT scan បង្ហាញថាមានខ្យល់នៅក្នុងសរសៃឈាមគេប្រហែលជាបានស្រូបនីត្រូសែនហើយតែតើតើយើងធ្វើតេស្តជាមុនសិនយើងមិនអាចនិយាយថាកម្រិតនីត្រូសែនក្នុងខ្លួនរបស់គេមានការប្រែប្រួលឬអត់ទេ ទោះយ៉ាងណាយើងនៅជាប្រភេទដូចគ្នា ខ្ញុំមិនដែលត្រូវមើលងាយបែបនេះពីមុនទេ ហេនាងថាគេស្លាប់ដោយសារស្រូបជាតិនីត្រូសែនមែនទេខ្ញុំសង្ស័យថាមានគេបដូរធុងអុកស៊ីសែនរបស់គេដូច្នេះខ្ញុំបដូររបស់ខ្ញុំដែលមានអុកស៊ីសែនខ្ពស់ជាមួយនឹងធុងមានអុកស៊ីសែនទាបជាការពិសោធន៍ពេលខ្ញុំចុះដល់ជម្រៅ30ម៉ែត្រខ្ញុំចាប់ផ្ដើមវែងវាន់នេះបង្ហាញថាមានគេបដូរធុងរបស់អ្នកស្លាប់ជាមួយនឹងធុងដែលមាននីត្រូសែនខ្ពស់នាំឲ្យមានជាតិនីត្រូសែនក្នុងខ្លួនគេធ្វើឲ្យគេសន្លប់ហើយក៏ស្លាប់ នាំគេម្នាក់ទៅជាមួយលោកទៅលោកធ្វើការពិសោធន៍បថុយបឋានបែបនេះដោយខ្លួនឯងអាចមានបញ្ហាបាន ខ្ញុំទម្លាប់ធ្វើម្នាក់ឯងជាទម្លាប់ទៅហើយមិនអីទេ មឹកអាំងមកដល់ហើយសូមអញ្ជើញ អរគុណ ណែខ្ញុំមិនបានហៅទេ ខ្ញុំហើយអរគុណ ខ្ញុំទៅហើយ វ៉ាវមកស្រស់ពីហុកកៃដូមើលចុះដៃធំណាស់សាក់ទៅសាក់ទៅ បាននាងចង់បានញ៉ាំខ្លួនឯងទៅខ្ញុំទៅហើយ អេខ្ញុំហូបខ្លួនឯងចាំបាច់ខ្លាចទេវាមិនរស់ឡើងវិញទេ ធំណាស់ញ៉ាំប្រយ័ត្នស្លាក់ អេលោកដែរជួបលោកជីងទេ មនុស្សធម្មតាជួបធ្វើអី គេទៅផ្ទៃមកក្រុមស៊ីយូលើកទឹកចិត្តគេបន្តិចទៅ មនុស្សប្រកែពិតប្រកបមិនត្រូវការលើកទឹកចិត្តទេយើងគង់តែជួបគ្នាហើយការពិតនឹងចេញមកអេខ្ញុំធ្វើតារាងឲ្យគេរួចហើយ មនុស្សរោគចិត្តធ្វើតារាងបាត់បោះឲ្យគេឯងគេមិនមែនកូនក្រុមលោកទេ ដាក់ពិន្ទុឲ្យអ្នកផ្សេងតាមពិតទៅជាវិធីបែបវិទ្យាសាស្ត្រឲ្យពិន្ទុទៅគេតាមលទ្ធផលរបស់គេវិភាគចំណុចខ្លាំងនិងចំណុចខ្សោយរបស់គេដើម្បីដឹងពីវិធីធ្វើការជាមួយគេប្រធានក្រុមហ៊ុនហិរញ្ញវត្ថុធំជាងគេនៅក្នុងលោក រ៉េដាលីយ៉ូគ្រប់គ្រងក្រុមហ៊ុនគេបែបនេះតែគេដាក់ពិន្ទុតាមបាល់គប់យើងចូលចិត្តកីឡាខុសគ្នា អូមិនហើយចង់ដឹងពិន្ទុដែលខ្ញុំដាក់ឲ្យនាងថ្មីនេះដែរទេ អត់ទេ អត់ទេចែកដនខ្ញុំយកមកដែរចាំខ្ញុំបង្ហាញ បាត់មាត់ ចាំស្ដាប់ណាមានសមត្ថភាពធ្វើការងារយ៉ាងម៉េច ខ្លាំងណាស់ តែមិនសូវពូកែខាងទំនាក់ទំនងសង្គម អ
មួយសុំទោសលោកបងស្រីខ្ញុំនៅខាងក្នុងគេដើរមិនបានទេអាអេង អ្នកនាងស្ងប់ចិត្តសិនទៅមានក្រុមអគ្គិភ័យហើយ ជួយគេផងអាអេងអាអេង ទឹកទៅហ្វាន់ សួស្តីតាមសម្រួលដឹកនាំក្រុមលើកទី2មួយ លោកគ្រូផ្ដល់ឱកាសឲ្យខ្ញុំត្រូវធ្វើល្អឲ្យជាងរាល់លើក ដុកទ័រហ្វាន់លោកចានម៉ោង 9 ព្រឹកនេះមានគេរកឃើញផ្ទះនៅក្នុងភូមិកំពង់ឆេះទៅប្រហែលប៉ូលីសមកយើងកំពុងរកតាមហេតុនាំឲ្យមានភ្លើងតែរកឃើញសាកសពឆេះនៅនឹងកន្លែងសង្ស័យជាករណីឃាតកម្ម ថូនីត្រៀមម៉ាស៊ីនស្កេនថតទីតាំងជុំវិញមើលថាមានកន្លែងខ្លះគ្មានពន្លឺគ្រប់គ្រាន់ Kevin Kate មើលក្នុងបន្ទប់ខ្ញុំទៅមើលបន្ទប់ធំជាមួយប៉ារីស ឆេះខ្លាំងណាស់ខ្ញុំមើលមិនដឹងទេក្នុងពេលនេះក្រៅពីខ្ញុំមានតែប្អូនស្រីខ្ញុំយិនលើអ៊ីងនិងអ្នកមើលគេឈ្មោះសៀវប៉ុណ្ណោះតែបងសៀវគួរតែសម្រាប់ហើយដូច្នេះគួរតែមានអាអ៊ីងដែលនៅផ្ទះគេដើរមិនបានទេអាចជាគេដែលត្រូវឆេះ ពេលកំពុងកាន់ហេតុនាងអ្នកណា ប្អូនប្រុសខ្ញុំកំពុងនៅប៉ែតខ្ញុំទៅមើលគេអាអ៊ីងឯងត្រូវតែមិនអីលោកជីង ដុកទ័រហ្វាន់យ៉ាងម៉េចទៅហើយ អ្នកស្លាប់ត្រូវឆេះពេញខ្លួនទាំងអស់គ្មានរបួសណាអាចមើលឃើញទេមិនអាចប្រាប់បានថាស្លាប់ដោយសារអ្វីទេតែគ្មានសញ្ញាបញ្ជាក់ពីការចង់គេចខ្លួនទេជនរងគ្រោះអាចស្លាប់ឬស្លាប់មុនពេលឆេះខ្ញុំត្រូវធ្វើតេស្តយិនលើភីងដើម្បីបញ្ជាក់ថាអ្នកស្លាប់ជាប្អូនស្រីគេឬក៏មិនមែន ឆេះខ្លាំងបែបនេះមើលដឹងដែរ ដរាបណារាងកាយមិនទាន់ឆេះច្រើនម៉ោងយើងនៅតែអាចយកសំណាក់ DNA បាន អរគុណហើយ អូខេ ប្រធានលោកអ្នកណាមិនមកទេ លោកជីងគាត់មិនបានមកទេខ្ញុំទទួលបន្ទុក មិននៅរហូតគេអាចកំបាំងណា មិនមែនទេគាត់ឲ្យឱកាសខ្ញុំតែប៉ុណ្ណោះ ចុះអ្នកណាផ្ដល់ឱកាសឲ្យទៅអ្នកស្លាប់ លោកជីងតាមពិន ពួកយើងកំពុងប្រមូល DNA ពីនាងមកប្រៀបធៀបជាមួយអ្នកស្លាប់ដើម្បីបញ្ជាក់ថាជាប្អូននាងឬអត់អរគុណអ្នកនាងមិនបាច់បារម្ភទេខាងប៉ូលីសរកមិនឃើញកៅអីរុញរបស់ប្អូនអ្នកនាងនៅជិតទីតាំងទេគួរតែមិនអីទេនិយាយអញ្ចឹងអ្នកនាងយិនខ្ញុំចាប់អារម្មណ៍ថានាងមានទុកថ្នាំច្រើននៅក្នុងផ្ទះព្រោះអីប្អូនប្រុសស្រីខ្ញុំសុទ្ធតែឈឺជាពិសេសប្អូនស្រីខ្ញុំអាអ៊ីងគេប្រតិកម្មនឹងអាហារខ្ញុំធ្លាប់ធ្វើគិលានុបដ្ឋាយិកាដូច្នេះខ្ញុំដឹងពីថ្នាំខ្លះហើយខ្ញុំតែងមកទុកក្រាន់សកូករណីចាំបាញ់អ្នកនាងពិបាកហើយមើលថែពួកគេម៉ាក់ខ្ញុំគាត់ឆាប់ស្លាប់គាត់ទុកពួកគេឲ្យខ្ញុំមិនចង់ឲ្យគាត់ខកបំណងទេពួកគេសំណាងណាស់ដែលមាននាងជាបងស្រីសុំទោសអាឡូ យិនលើភីងអូនស្រីឯងនៅជាមួយយើងរៀបចំលុយ$1 លានមកយកគេនៅថ្ងៃ
ស្អែកបើអញ្ចឹងទេរងចាំសាកសពគេទៅ ឈប់សិនបងអូនខ្ញុំមានជំងឺប្រចាំខ្លួនបើគេមិនបានលេបថ្នាំក្នុងពេល2ថ្ងៃគេនឹងស្លាប់ម្យ៉ាងឲ្យខ្ញុំទៅរកលុយច្រើនមកពីណា មានមនុស្សច្រើនអ្នកឲ្យលុយឯងកុំប្រាប់យើងថាឯងគ្មានលុយណាយកលុយឬជីវិតគេឬនៅខ្លួនឯង អាឡូយិនលើភេង30ឆ្នាំប្អូនស្រីគេយិនលើអេង18ឆ្នាំប្អូនប្រុសយិនលើស៊ីង12ឆ្នាំឪពុកគេយិនជាហួយបានជួបស្រីផ្សេងហើយចេញពីផ្ទះ12ឆ្នាំមុន3នាក់គេត្រូវបានចិញ្ចឹមដោយម្ដាយគេឈ្មោះគូសានសានតែម្នាក់ឯងគូសានសានបានស្លាប់កាលពី11ឆ្នាំមុនពួកគេពឹងលើខ្លួនឯងដោយរស់នៅក្នុងផ្ទះតូចនោះ ជិនលើអ៊ីងនិងជិនលើស៊ីងទុនខ្សោយតាំងពីនៅក្មេងជិនលើអ៊ីងធ្លាប់កាន់មហារាជឈាមគេក៏ខ្សោយសាច់ដុំដែរជិនលើស៊ីងវិញមានជំងឺហេតុគេក៏សង្ស័យថាមានជំងឺខ្សោយសាច់ដុំដូចជាបងស្រីគេដែរជិនលើភីងធ្លាប់ធ្វើជាកលិនុបដ្ឋាយិកាគេក៏ឈប់កាលពី6ឆ្នាំមុនដើម្បីមកមើលថែប្អូន ក្រោយពីមានព័ត៌មានចុះពីពួកគេមានមនុស្សជាច្រើនបានបរិច្ចាគឲ្យពួកគេមានផេកនៅក្នុងបណ្ដាញសង្គមឈ្មោះទេពអប្សរនៅក្នុងឋានរុមានអ្នកតាមដានរាប់ម៉ឺននាក់ក្នុងផេកនោះមានរូបភាពពួកគេធ្វើការងារស្ម័គ្រចិត្តឬការងារសប្បុរស នៅជិះពីប្រវត្តិប៉ុណ្ណឹងបានហើយមានដំណឹងអីផ្សេងទៀតទេយើងមានបានតាមខ្សែទូរស័ព្ទដែរអត់ វាជាការខលពីអ៊ីនធឺណិតមកពីរុស្ស៊ីមកវាប្រកាសជាឆ្លងតាម VPN មកហើយត្រូវការពេលថែមទៀតដើម្បីតាមដាន ជិនលើមើលចង់បានលុយសុទ្ធថ្ងៃស្អែកយើងគ្មានពីស៊ើបទេ ឆែកជាមួយដុកទ័រហ្វានមើលពួកគេមិនទាន់បានធ្វើកសលវិจัยទេ របាយការណ៍កសលវិจัยមិនទាន់ទេមើលថាអ្នកណាគួរសង្ស័យក្បែរជិនលើភីង ចាន់ទិញនិងអ្នកផ្សេងកំពុងតែប្រជុំលោកមិនទៅមើលទេ ឲ្យពួកគេធ្វើការសិនទៅដឹកដៃពេញមិនទៅមុខទេ មែនហើយ លោកគ្រូ តទៀតមានកំទេចឈើពីទ្វារពានដែលមានឈាមរបស់ច័ន្ទស៊ីវកាយ៉ៅដៃលើអ៊ីងនៅលើកំបិតរបាយការណ៍អគ្គិភ័យថាពួកគេមិនបានទម្លុះទ្វារទេដូច្នេះជនសង្ស័យដែលកោះចូលគ្មានកាយ៉ៅនៅលើសោមានន័យថាគេប្រើស្រោមដៃដូច្នេះគួរតែជនសង្ស័យទម្លាយចូលហើយក៏បានជួបនឹងច័ន្ទស៊ីវទើបយកពានទៅវាយក្បាលយិនលើអ៊ីងកំពុងកាន់កំបិតដើម្បីការពារខ្លួននាងធ្វើឲ្យគេរបួសតែនៅតែត្រូវនាំចេញទៅទាល់តែបានច័ន្ទស៊ីវក៏សន្លប់រួចផ្ទះនោះក៏ឆេះឡើងហេតុនេះហើយទើបគេត្រូវឆេះស្លាប់ កំពូលបំបែកក្តី ចុះជាន់ទី1បានតែមើលទី បាទតែវាមិនមែនកន្លែងកើតហេតុយើងក៏បានពិនិត្យតិចដែរ គ្រប់កន្លែងដែលពាក់ព័ន្ធនឹងកន្លែងកើតហេតុទាំងអស់សុទ្ធតែសំខាន់កុំឲ្យពាក្យកន្លែងកើតហេតុប៉ះពាល់ដល់ការស៊ើបអង្កេតរបស់យើង សូមទោសលោកគ្រូ បច្ចេកទេសអូខេគ្រាន់តែនៅខ្វះបទពិសោធន៍ដកពីពិន្ទុ អ่ะ និយាយហាស់មុននេះមានបញ្ហាអីមែនទេសង្ស័យគ្រូរបស់ខ្លួនជាអកប្បកិរិយាមិនគួរដក20ពិន្ទុ លោកអ៊ី បាទ ខ្ញុំរកឃើញរបស់ខ្លះនៅលើកំបិតនេះខ្ញុំរកឃើញដានឈាមពីមនុស្ស2នាក់នៅដងវាជាឈាមរបស់យិនលើអ៊ីងជារឿយៗដែលអ្នកកាន់កំបិតធ្វើមុតដៃខ្លួនឯងធម្មតាទេនៅផ្លែកំបិតជាឈាមរបស់អ្នកចាប់ខ្លួនតែអ្វីដែលចម្លែកនោះគឺបើតាមការប្រៀបធៀប DNA ខ្ញុំរកឃើញថា 99.9% ជាទំនាក់ទំនងឪពុកកូន DNA របស់មនុស្សប្រុសគួរតែជារបស់ពុកគេ យើងសង្ស័យថាអ្នកដែលចាប់ចម្រិតគឺជាឪពុករបស់គេយើងជឿហួយ លោកប៉ា នាងតាក់ទងជាមួយជនជឿហួយ ពេលម៉ាក់ខ្ញុំស្លាប់ទៅខ្ញុំរកប្រាប់គាត់ដែរតែសាច់ញាតិប្រាប់ថាអត់មានដំណឹងពីគាត់រាប់ឆ្នាំហើយរហូតដល់2ឆ្នាំមុនគាត់ស្រាប់តែចេញមុខមកខ្ចីលុយខ្ញុំមិនអើគាត់រួចក៏មិនបានជួបគាត់រហូតមក បានន័យថានាងមិនអាចតាក់ទងទៅគេពីនេះបានទេ បាននាងចាំរឿងអីពីយិនជឿហួយនោះសូមឲ្យពួកយើងដឹងផង នៅស្ងៀម លោកចង់បានអី លុយ
ក្រោយពីបានលុយហើយយើងនឹងឲ្យនាងទៅ ពួកយើងគ្មានលុយទេ បងស្រីឯងកំពុងតែលាក់មិនឲ្យឯងដឹងមានអ្នកតាមដាន ផេកឯងច្រើនខ្លាំងណាស់និយាយអ្វីក៏មានអ្នកបរិច្ចាគឲ្យដែរពិតជាមានលុយហើយបើធ្វើឲ្យយើងខឹងមិនល្អទេណា លោកប៉ាឲ្យឯងទៅគេមានជំងឺខ្សោយសាច់ដុំហើយមហារីកឈាមបើគេមិនបានលេបថ្នាំពីរថ្ងៃជាប់គ្នាជីវិតគេនៅមានគ្រោះថ្នាក់កាលពីមុនប៉ាមកខ្ចីលុយខ្ញុំធ្វើមិនសមរម្យតែខ្ញុំគ្រាន់តែចង់សន្សំលុយខ្លះដើម្បីទុកព្យាបាលឯងនិងអាសេងប៉ាចង់សងសឹកមករកខ្ញុំបានហើយលោកប៉ាជាង10ឆ្នាំមុនប៉ាបោះបង់ពួកយើងចោលខ្ញុំមិនបន្ទោសប៉ាទេ មិនចង្រៃហើយនិយាយបើកចំហផងយើងទៅណាបាន លោកពិតជាប៉ាខ្ញុំមែនទេ បើមិនវាយ៉ាងម៉េចនៅស្ងៀមទៅមិនចឹងយើងនឹងកាត់ទៅជាឯងចោល អត់ទេ អ្នកនាងយិននាងតាក់ទងទៅប៉ានាងមុននេះមែនទេខ្ញុំគ្រាន់តែចង់និយាយឲ្យប៉ាលែងឯងតែប៉ុណ្ណោះនាងដឹងទេថាមានតែធ្វើឲ្យគេកម្មតែខាងឡើងពេលនេះមនុស្សគ្រប់គ្នាដឹងថាគេចាប់ខ្លួនប្អូននាងហើយពេលគេគ្មានជំរឿគេអាចធ្វើបាបប្អូននាងបាន ឯងដូចជាម៉ែរបស់ឯងយ៉ាងចឹងពីមុនគេធ្វើពុតជាគួរអាណិតហើយបោកមនុស្សគ្រប់គ្នាគិតថាយើងដាច់ចិត្តបោះបង់ប្រពន្ធកូនចោលតាមពិតមកពីយើងទ្រាំនឹងគេមិនបានទើបយើងទៅរកស្រីថ្មីឯងមិនដឹងទេ អត់ទេសូមកុំ មិនបាច់ធ្វើឲ្យយើងអាណិតនោះទេមិនបានផលទេ លោកប៉ា ឯងពិតជាលែងចង់មានតិចទៀតហើយហ៎ ប៉ូលីសថាយិនលើអ៊ីងត្រូវបានចាប់ខ្លួនដូច្នេះសាកសពនេះដូចជាអ្នកស៊ីឈ្នួលច័ន្ទសៀវហើយ សាកសពអាចត្រីឆេះខ្លាំងមែនតែវានៅតែមានផាតាំងសំខាន់នៅខាងក្នុងខ្ញុំនឹងយកសំណាក់សរសៃឈាមខ្លះមកពិនិត្យ DNA តាមកសោះវិจัย បាទ ចាប់ផ្ដើមក្បាលអ្នកស្លាប់ត្រូវវាយដែលរបស់ធ្ងន់តែមិនដល់ស្លាប់ទេគ្មានផេះនៅខាងក្នុងមាត់របស់គេគ្មានធ្យូងខ្មៅនៅក្នុងមាត់នឹងរុនច្រមុះឬនៅបំពង់ខ្យល់ទេអ្នកស្លាប់មិនបានហែមឬមានដុំខ្យល់នៅខាងក្នុងសួនគេស្លាប់មុនពេលឆេះគ្មានរបួសណាមួយនៅគ្រឿងក្នុងទេតែមានខូចថ្លើមមានរបួសទៅលើខួរឆ្អឹងដែរវាមិនពាក់ព័ន្ធនឹងការវាយពីក្រែងដែលនាំឲ្យអ្នកស្លាប់មានរបួសនេះទេរឿងដែលកើតឡើងប្រហែល លោកប្រធានពួកយើងបានអញ្ជើញជាមួយសាច់ញាតិយិនជួហួយហើយពួកគេថាខានជប់គេប្រហែលឆ្នាំហើយឆៃមើលក្រុមហ៊ុនជូឡាននៅកន្លែងអេតចាយមើលថាអ្នកណាគួរសង្ស័យបានជួឬទិញទេបាទទៀន លោកប្រធានតាំងពីយិនជាហួយឡាយវីដេអូមានអ្នកព័ត៌មានជាច្រើនមកតំបន់នេះព័ត៌មានអនឡាញកំពុងចុះផ្សាយខ្ញុំបារម្ភថាអាចប៉ះពាល់ដល់ប្រតិបត្តិការយើង ហើយក្រុម PPBR ទៅនឹងជួយជាមួយអ្នកព័ត៌មានកុំឲ្យគេប៉ះពាល់ដល់ការងារយើង លោកជីងមានមនុស្សប្រុសម្នាក់ឈ្មោះកនហ្វឹងសូមជួបអ្នកនាងយិន អ្នកនាងយិនលោកសាំងចង់ជួបអ្នកនាង គេជាមិត្តខ្ញុំគេទិញរបស់ខ្លះមកឲ្យខ្ញុំ ឲ្យគេចូលមក លោកជីងគេមកហើយអាភីងមើលថាមានថ្នាំដែលត្រូវការទេ អរគុណ លោកប្រកាន់ទេមិនទេ ខ្ញុំអត់ថ្នាំហើយរវល់ពេកសំណាងឲ្យដល់លោកមក យើងស្គាល់គ្នាយូរមកហើយមិនអីទេលើអ៊ីងមិនទេ លោកប៉ាចង់បានលុយថ្ងៃស្អែក ឋានលើនឹងការពីមនុស្សល្អលើអ៊ីងប្រកាសជាមិនទេ លោកសាំងកហ្វឹង បាទ អ្នកនាងជឿនថាលោកតែងតែជួនទៅមក
ដូចជាតកងឡានមែនទេ ខ្ញុំធ្វើការនៅក្រុមហ៊ុនឡានឈ្នួលឯកជនមួយគេតែងតែកក់សេវារបស់ខ្ញុំ អ្នកនាងយិនហេតុអីអ្នកនាងតែងហៅលោកសាំកូនហ្វឹងទុកចិត្តបានពិសេសពេលលើអ៊ីងនៅលើរទេះរុញត្រូវរុញឡើងចុះពេលខ្លះជួយរុញទៅកន្លែងដែលយើងចង់ទៅកូនហ្វឹងគេមិនប្រកាន់ទេ លោកជាអ្នកជួនគេរាល់ពេលគេទៅក្រៅ អាចនិយាយបែបនេះបាន ថ្មីនេះលោកមាននាំគេទៅកន្លែងណាទេ ខ្ញុំនាំលើអ៊ីងទៅជួបគ្រូពេទ្យម្ដងទៀតប្រហែលថ្ងៃមុន ពួកយើងអាចមើលឡានបានទេ នេះកាត អរគុណ លោកកំពុងរកអីហ៎ មុនពេលជន់ល្មើសធ្វើសកម្មភាពគេតែងតាមដានផ្លូវរបស់គោលដៅបានលើអ៊ីងតែងជិះឡានរបស់លោកពួកយើងអាចរកឃើញសញ្ញាដែលគេតាមលោកប្រហែលថ្ងៃនេះលោកមានចាប់អារម្មណ៍ថាមានឡានណាតាមលោកទេ ខ្ញុំមិនបានចាប់អារម្មណ៍ទេ មួយនេះ KP 8473ជាប់នៅលើកាមេរ៉ាខាងស៊ីនតាមឡានមួយនេះអាចជាឡានជលមើ Yes sir លោកប្រធានក្រុមប្រមាញ់ចាប់បានឡាន KP 8473នេះលេចមុខនៅក្បែរឃ្លាំងនៅទួនមុនយើងនឹងផ្ញើអាសាឋានទៅពេលនេះ លោកប្រធាន ចាំមិនថៃ មានអាណានៅក្បែរនេះទេមានតែមីកំប៉ុងនៅក្តៅនៅខាងក្នុង ផ្ដោតដំណឹងទៅកន្លែងផ្សេងទៀតរៀបចំកន្លែងកាក់ចិត្តនេះមើលថានរណាគួរសង្ស័យខ្ញុំខាងវិភាគនៅទីនេះមានស្នាមស្បែកជើងពីរខុសគ្នា ប្រធានក្រុមគីមីអ៊ីស៊ីងប៉ៃលោកឧស្សាហ៍បាត់មុខណាស់ពួកយើងពីនឹងរីកាថាលោកបាត់ខ្លួន ពួកយើងមាននីតិវិធីដែលត្រូវធ្វើនៅមន្ទីរពិសោធន៍ខ្ញុំមិនចាំបាច់ទៅកន្លែងកើតហេតុ ហេតុអីមកទីនេះបារម្ភខ្លាចគ្នាលោកបាត់អីមកប៉ះប៉ៅមែនទេ តាមការវិភាគឃើញថាច័ន្ទសៀវបានប៉ះប្រភពភ្លើងតង់ស្យងទៀបដែលធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរទៅលើថ្លើមនិងខួរឆ្អឹងរបស់គេឧបករណ៍ឆក់ដើរលើចរន្តជាប់ដូច្នេះយើងថាមិនមែនជន់ល្មើសប្រើម៉ាស៊ីនឆក់ទេលោកយល់អត់ខ្ញុំសង្ស័យអាវុធធ្វើឃាតពិតប្រាកដបានប្រើក្នុងផ្ទះនេះ រកឃើញអ្វីខ្លះ ក្រោយពីជនរងគ្រោះត្រូវបានគេវាយដោយពាននិងមុនពេលគេឆក់ស្លាប់គេប្រហែលជាព្យាយាមឲ្យគេជួយដោយប្រើអាចគោម កណ្ដឹងសវត្ថិភាពត្រូវបានផ្លាស់ប្ដូរខ្សែភ្លើងត្រូវបានភ្ជាប់ទៅនឹងប៊ូតុងកណ្ដឹងសវត្ថិភាពចំណែកប៊ូតុងត្រូវបានបដូរទៅជាដែក កណ្ដឹងសវត្ថិភាពត្រូវប្រើជាអាវុធនេះ អូយបិទពិលសិនទៅជនរងគ្រោះប្រហែលជាត្រូវជនល្មើសយកពានមកវាយនៅទីនេះរួចគេក៏សន្លប់ពេលគេដឹងខ្លួនឡើងគេព្យាយាមវាទៅចុចកណ្ដឹងឲ្យគេជួយពេលដូចគ្នានោះគេរអិលជើងទាត់ត្រូវប្រេងទៅប៉ះនឹងអគ្គិសនីដែលនាំឲ្យចេញភ្លើងចុងក្រោយជនរងគ្រោះត្រូវភ្លើងឆេះ ដូច្នេះច័ន្ទសៀវត្រូវគេធ្វើឃាត មួយនេះសមហេតុផលជាងគេ ឃាតកម្មនេះមានន័យពាក់ព័ន្ធនឹងការចាប់ខ្លួន នេះជាការងាររបស់លោកអធិការរងជីង ដំបូងពួកយើងបានធ្វើតេស្ត MRI និងធ្វើតេស្តឈាមតែយើងមិនដឹងមូលហេតុដែលនាំឲ្យស្រាប់តែមានសាច់ដុំចុះខ្សោយនៅលើជើងប្អូនប្រុសទេ
អាចទេដែលអាស៊ីងមានជំងឺខ្សោយសាច់ដុំបងស្រីខ្ញុំក៏កើតបែបនេះដែរ វាអាចទៅរួចដែរពួកយើងនឹងព្យាយាមរកថាប្អូនអ្នកនាងឈឺមកពីអីឲ្យបានឆាប់ អរគុណគ្រូប៉ែន អញ្ចឹងអ្នកនាងនៅជាមួយលោកស៊ីងចាស់ អាស៊ីងកុំបារម្ភបងនឹងមើលថែអញឲ្យបានល្អអាអ៊ីងនឹងទៅផ្ទះដោយសុវត្ថិភាពឆាប់ឆាំរួចហើយយើងនឹងបាននៅជាមួយគ្នាទៀត ណែនាងចិន លោកជីងលោកឡុង យើងនឹងជិះគ្នាបន្តិចបានទេ លោកកើតអីបញ្ជូនមនុស្សទៅច្រើនហើយតែមិនអាចជួយបងខ្ញុំបានគេកំពុងគ្រោះថ្នាក់ខ្លាំងទេពេលនេះ រហូតដល់គេបានលុយយើងជួយឲ្យមិនធ្វើបាបពួកនាងទេកុំបារម្ភ សង្ឃឹមអញ្ចឹងចុះ ណែនាងចិនមានកណ្ដឹងសុវត្ថិភាពនៅផ្ទះទេ មាន នាងប្រាជ្ញាជាងគេ ពីមុនមកមានតែខ្ញុំទេ ណែនាងចិនមានអ្នកបដូរគ្រឿងកណ្ដឹងសុវត្ថិភាពរបស់អ្នកនាងទើបមានលេខអគ្គិសនីបើមានគេចុចកណ្ដឹងមានគេចង់សម្លាប់នាងឲ្យដឹងទេ អាចជាប៉ាខ្ញុំទេ បាទនាងស្លាប់ទៅតែគេបានលុយយ៉ាងម៉េចដូច្នេះមិនមែនគេទេសាគិតមើលទៅមានអ្នកណាដែលនាងធ្វើឲ្យគេខឹងឬមានអ្នកណាដែលមានគំនុំជាមួយនាង ខ្ញុំមិនដែលធ្វើឲ្យអ្នកណាខឹងទេខ្ញុំគិតតែរឿងមើលថែប្អូនខ្ញុំមួយគុណខ្ញុំអត់មានមិត្តភក្តិទេ សាគិតមើលទៅអាឡូ កូនចង្រៃអញហៅប៉ូលីសហើយមិនចង់ឃើញបងឯងទៀតទេ កុំធ្វើអីគេ ពេលនេះលុយឡើងហើយ2លាន បានខ្ញុំនឹងឲ្យប៉ាឲ្យខ្ញុំស្អប់សម្លេងអាអ៊ីងសិនមក ជប់សិន បងស្រីជួយផង អាអ៊ីង លឺហើយមែនទេ អាអ៊ីង ខ្ញុំនឹងផ្ញើសម្លេងនេះទៅផ្នែកវិភាគដើម្បីពិនិត្យ ណែនាងជើងស្ងប់ចិត្តទៅពួកយើងនឹងប្រឹងប្រែងអំពីសមត្ថភាពលោកដើរតាមជើងលើភ្លេងជូមកហើយមិនឃើញបញ្ហាអ្វីទេ អត់ទេលោកសង្ស័យលើគេ ដើម្បីខ្លាចជាគូដៅនៃឃាតកម្មមានន័យថាមានតម្លៃនឹងស្លាប់ដោយសាររឿងនេះធ្វើឲ្យសាធារណជនចាប់អារម្មណ៍លោកប្រធានបានអនុម័តឲ្យជើងសហការរវាង3ក្រុមយើងត្រូវតែជោគជ័យក្នុងការចាប់ខ្លួនយើងជាហួយកុំឲ្យគេរត់ខ្លួនបានឯសោះ Yes sir របាយការណ៍វិភាគលើកណ្ដឹងសុវត្ថិភាពអាឡូខាងស៊ីនទៅដល់លុយពីទីនេះគេជាមួយអ្នកនាងចិនទៀតណា មែនយិនលើភេងថាក្រៅពីដកលុយហើយគេទៅផ្ទះទិញថ្នាំគេយកឡានសាំកន់ហ្វឹងទៅ តាមសាំងកងហ្វឹងឲ្យខ្ញុំពួកជួយនឹងឆាប់ទៅ វាយគេទៅគេចង់ធ្វើអញ្ចឹងឈប់ឡានឈប់ភ្លាមឈប់ បាយក្រោយ អ
លោកជីងគ្មានអ្នកណាទេ មានរបស់មួយមើលទៅមុនពេលសាំងកនហ្វឹងធ្វើសកម្មភាពគេទិញកណ្ដឹងសុវត្ថិភាព 2-3 មានខ្សែភ្លើងម្ដុំដែរស្តៀងនឹងម្ដុំដែលឆេះរកឃើញកាមេរ៉ាឡានហើយឆែកមើលខាងក្នុងទៅបាទ នៅនាងជីនមុនពេលចេញទៅបងលុយពួកជាមានរឿងចង់ប្រាប់អ្នកនាងសាំងកហ្វឹងមានគ្រោះថ្នាក់ចរាចរណ៍គេស្លាប់បាត់ទៅហើយ គេស្លាប់ដោយរបៀបណា នៅស៊ើបបន្តទៀតតែពួកជាមានផុតតាំងនិងសង្ស័យថាគេរួមគំនិតជាមួយនឹងប៉ាអ្នកនាងគេរួមចំណែករៀបចំគម្រោងចាប់ចម្រិត មិនចង់ជឿទេ នាងមានជំនួសជាមួយគេ អត់ទេប៉ាជាមកពីគេដឹងថាឯងដើរខ្លួនឯងមិនបានហើយខ្ញុំមើលថែគេតែម្នាក់ឯងខ្ញុំមិនគួរទុកចិត្តគេទេ លោកប្រធានប្រារួយហើយជួយលោកមើលនឹងតាត់ទងមកឆាប់ត្រៀមខ្លួនឲ្យហើយទៅ អូខេសាក់សាប់មានស្នាមនៅលើស្មាស្ដាំនិងលើកមានការតង្កេញខ្លាំងនៅលើខាងឆ្វេងដែលនាំឲ្យប្រេះនិងមានឈាមហូរខ្លាំងវាគួរតែជារបួសនាំឲ្យស្លាប់ហើយ របាយការណ៍ប៉ូលីសនៅកន្លែងកើតហេតុថាគេដូចជាបាត់បង់ស្មារតីសង្ស័យថាគេកំពុងញៀនថ្នាំ យើងអាចចាប់ផ្ដើមបានគ្មានការហូរឈាមខាងក្នុងទ្រូងគ្មានក្រិនថ្លែមឬជាតិអាល់កុលគ្រឿងក្នុងផ្សេងៗដូចជានៅធម្មតាមិនដូចជាអ្នកប្រើថ្នាំញៀនទេ បើអញ្ចឹងមកពីអ្វីទៅ យ៉ាត់មីងធ្វើតែឈាម អាឡូ បានលុយហើយនៅ បានលុយអស់ហើយខ្ញុំយកឲ្យដល់របៀបណា ក្នុងពេលកន្លះម៉ោងយកវាទៅចាំងសាវ៉ាន់ចាំនៅទ្វារចូលរោងកុននៅផ្លូវហ្វុកវ៉ាចាំយើងខលទៅទៀត អាឡូអាឡូ ពេលតិចពេកតាមមិនបានទេ ឲ្យក្រុម B ទៅកន្លែងប្រគល់លុយឆាប់ទៅពេលនេះ ដាក់ភ្ញៀវចូលរួចហើយ មើលថាមានអ្នកណាសង្ស័យទេទទួលបាន មានគេខកចូលគ្រប់គ្នាចាំស្ដាប់ អ្នកនេះយិនអាចទទួលបាន មើលជុំវិញខ្លួនមានអ្នកណាគួរសង្ស័យទេ អាឡូប៉ាមែនទេណែឯណា ឯងឃើញភ្លើងស្តុបនៅខាងមុខទៀតនៅទីនោះ ប៉ាណែឯណាឲ្យឯងចេញសិនមក ឃើញធុងសម្រាប់ដែរទេនៅទីនោះទៅ ឃើញហើយ ដាក់លុយនៅខាងក្នុងទៅណា អោះ អ
លាក់ហើយអាឡូប៉ា វិញហើយចាំយើងខំម្ដងទៀតពេលដែលយើងបានលុយហើយយើងនឹងឲ្យគេទៅវិញ ខ្ញុំចង់ឮសំឡេងអាអេងឲ្យខ្ញុំស្ដាប់សំឡេងគេអាឡូអាឡូ ទៅជួនអ្នកនាងចិន អរគុណអ្នកនាង តាមមើលអ្នកស្មាត លោកជីងយិនលើភេងមិនសូវស្រួលខ្ញុំឲ្យគេទៅសម្រាប់ហើយ អូខេមើលទៅមិនមែនទេទៅចូលលុយវិញហើយតាមមើលគេ ប៉ូលីសណែរបស់ឯងមានរឿងអី នេះសិតតែជាក្រាស់ទេ 安自錯亂成索，證據被誰躲藏？盡力撥開，只得迷霧與煙幕。案再佈局疑案，線索被誰封鎖？查去層層揭破，流行裏仍確鑿。無論這天真相未